ក្រុមហ៊ុនរៀន AI មកកប្រកាសទទួលចុះឈ្មោះអ្នកមានចំណាប់អារម្មណ៍ចង់ចូលរួមវគ្គសិក្សាពីរបៀបប្រើប្រាស់បញ្ញាសិប្បនិម្មិត AI ដើម្បីដោះស្រាយបញ្ហាប្រឈមប្រចាំថ្ងៃនិងជួយសម្រួលដល់កិច្ចការផ្សេងៗរបស់អ្នកឲ្យបានប្រសើរជាងនេះឲ្យលោកលោកស្រីអាចចុះឈ្មោះឥឡូវនេះដើម្បីចូលរួមវគ្គសិក្សាពិសេសស្ដីពីរបៀបប្រើប្រាស់ Artificial Intelligence AI ប្រកបដោយប្រសិទ្ធភាពវគ្គសិក្សាពិសេសនេះនឹងចាប់ផ្ដើមនៅថ្ងៃទី28ខែកក្កដាឆ្នាំ2024នៅសណ្ឋាគារសុខាភ្នំពេញចាប់ពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចនៅក្នុងវគ្គសិក្សានេះនឹងមានការណែនាំនិងបទបង្ហាញគួរចាប់អារម្មណ៍របស់លោកបណ្ឌិតឡៃគិរីអគ្គនាយកក្រុមហ៊ុន Real AI Moco សកម្មភាពដំណើរការរៀន AI ជាមួយភាគីតៃវ៉ាន់កិច្ចពិភាក្សាអំពីចំណេះដឹង AI មូលហេតុដែល AI អាចជំនួសការងារមនុស្សជាង 3,000 រៀនកន្លែងការឆ្វេងយល់ពីមុខងារ AI ដើម្បីសម្រួលកិច្ចការប្រចាំថ្ងៃរបស់អ្នកបានប្រសើរជាងមុនសំណួរចម្លើយនិងការធ្វើលំហាត់ផ្ទាល់ជាមួយអ្នកចូលរួមទាំងអស់ដើម្បីកុំឲ្យឱកាសនេះកន្លងផុតសូមចុះឈ្មោះលើនេះសម្រាប់តម្លៃ$145មិនពេញចិត្តជូនលុយវិញ 100% សូមតាក់ទងតាមលេខទូរស័ព្ទ081555457 099555458 088 822 3298